បាទសួស្តីបងបងអានេះបង្ហាញជូននៅ Discovery series ថ្មីបាទនេះអត់មានប្រឡាក់អត់មានឆ្កូតអីទេបងប្អូនណាគាត់ដកមកកូតនឹងកញ្ចក់ខ្ញុំអញ្ចឹងទៅអឺអានេះស្អាតបងប្អូនណាក30តម្លៃសំរុំ MS 416 x44 F F IR ប្រភេទខ្សែរ៉ាដាគឺប្រភេទខ្សែរ៉ាដាបោកនេះបោកបែបនេះឃើញទេហើយមានលេខហើយមានភ្លើងក្រហមនិងបៃតងពីរពណ៌ក30នេះតែម sticker original នេះលេខកូដតួម៉ាស៊ីន MS មកគឺនេះលេខកូដគេលេខកូដខុសៗគ្នាបងប្អូនមិនមែនដូចដូចគ្នាហើយអានេះខ្ចៅសម្រាប់ខ្ចៅទប់រ៉ាដាអានេះគឺសម្រាប់សេរី focus អូកន្លែងនេះសេរី focus ទាំងមូលសេរីទាំងមូលហ្នឹងបាទសេរី focus ហើយអាគៀននេះតិចហ្នឹងគឺហើយដាក់ថ្មហើយដាក់ថ្មអូមិនច្រឡំច្រឡំជាស្រ័យហើយដាក់ថ្មកន្លែងនេះហេកន្លែងដាក់ថ្មកន្លែងបើកភ្លើងណាកន្លែងនេះបាទកន្លែងនេះគឺមួករ៉បដោះចេញមកយើងដាក់អកតនេះនេះអានេះយើងដាក់មកដើម្បីឲ្យធំទៅយើងស្រួលសេរីបាទព្រោះកន្លែងហ្នឹងវារៀងតឹងស្បឺតទៅធំហ្នឹងវាស្រួលមូលហើយកន្លែងសេរីលើក្រោមអានេះអាខាងគៀននេះសម្រាប់សេរីឆ្វេងស្ដាំរបៀបសេរីគាត់ដកសេរីទៅមកមុនដកមកមូលឡើងលើនេះមូលមកមកខាងឆ្វេងទៅមកវាវាឡើងលើដល់ពេលបងប្អូនមូលចុះក្រោមទៅស្ដាំវិញមូលទៅមុខវិញវាចុះក្រោមអាខាងស្ដាំនេះដូចគ្នាពេលបងប្អូនមូលមកខាងក្រោយនេះមកបានតែមូលខាងស្ដាំហ្នឹងអឺនេះមូលមកក្រោយវាទៅទៅស្ដាំហ្នឹងហើយដល់ពេលបងប្អូនមូលប្រច្រាស់វិញវាទៅឆ្វេងអញ្ចឹងវាងាយស្រួលទេបាទក្នុងការសេរីអត់មានអីពិបាកទេបងប្អូនណាអញ្ចឹងមកអេមអីហើយខ្ញុំបើកកម្របឲ្យមើលខ្សែរ៉ាដាវាបន្តិចបើកភ្លើងបានបានស្រួលមើលឥឡូវយើងមិនទាន់បើកភ្លើងយើងមើលឃើញអត់ខ្លាញ់ភ្លឺតិចនេះខ្សែរ៉ាដាមកអេមបងប្អូនណាអេមហ៎អញ្ចឹងដឹងថាធានាច្បាស់ល្អហើយបាច់បារម្ភទេដឹងថាអេមឥឡូវខ្ញុំបើកភ្លើងសិននេះខ្សែរ៉ាដាកប់សេរីអញ្ចឹងមកច្បាស់ល្អធានាជូនបងប្អូនហើយរាល់អីវ៉ាន់ free សេវាផ្ញើជូនបាទវេលុយផ្ញើអីវ៉ាន់ជូនបាទធានាអីវ៉ាន់នឹងដល់ដៃអរគុណ chat ចូល page ឬក៏ Telegram 085 32 31